មនុស្សយើងនោះវាជួយចិត្តគិតរឿងច្បោកច្បល់ រឿងណាហួសហើយហ្នឹងក៏រំលឹករំលើកទៅ វាកើតទុក រឿងណាមិនទាន់មកដល់ហ្នឹងក៏ដេកភ័យ ហើយអារឿងបច្ចុប្បន្នហ្នឹងក៏វាស្មុគស្មាញ។ អញ្ចឹងទុកហ្នឹងវាមាន3ម្រែកបាត់ហើយ។ អញ្ចឹងក៏ពយល់ខ្លួនឯងថា ឥឡូវរឿងហ្នឹងហួសហើយ តាទុកវាម្ដងមកដោះស្រាយវាហើយ ហើយទៅមុខទៀត។ អឺហើយរឿងណាវាមិនទាន់មកដល់ទេ ឥឡូវចាំជួបវាចាំដោះស្រាយ ឥឡូវរៀបចំខ្លួនឲ្យល្អ អឺផឹងប្រែងធ្វើការងារបំពេញបុណ្យកុសល បានបុណ្យនឹងជួយ បុណ្យថ្មីនឹងជួយឲ្យជីវិតនឹងបានវារៀងធូរស្រាលណា។ បើមិនចឹងទេ ញាតិញោមច្បុកច្បល់វល់វក់ ទុកនឹងវាចាក់ស្រេះចូលគ្នា អារឿងអតីតកាលបាបឲ្យផលម្ដងហើយ យកមកគិតឲ្យកើតទុក អានឹងឧបមាដូចជាថាបាបឲ្យផលម្ដងទៀត ពិបាកចិត្តតឹងទ្រូង មានវិបដិសារីកុកកិច្ចៈស្ដាយក្រោយ បាបដែរហ្នឹងហើយ។ នឹងរវើរវាយឧទ្ធចៈ ចេះតែភ័យ ចេះតែព្រួយហួសហេតុ អាហ្នឹងក៏ជាបាបដែរ។ ហើយបាបវាអត់មានធ្វើឲ្យយើងបានសុខទេ វាមានតែឲ្យយើងមានទុក្ខទេ។ កុកកិច្ចៈក្តៅក្រហាយក៏ជាបាប ឧទ្ធចៈរវើរវាយរឿងដែលមិនទាន់មកដល់ហ្នឹងក៏ជាបាបដែរ សិតតែជាអមរែកផ្លូវចិត្ត។ អញ្ចឹងតើលញោមដាក់អាហ្នឹងបានមិនសូវមានទុក្ខ។